អគ្គស្នងការនគរបាលជាតិបានប្រគល់រជនប្រដេញ4គ្រឿងដល់ស្នងការនគរបាលខេត្តបន្ទាយមានជ័យអគ្គស្នងការនគរបាលជាតិកាលពីរសៀលថ្ងៃទី10ធ្នូម្សិលមិញបានប្រគល់រជនប្រដេញចំនួន4គ្រឿងទៅដល់កម្លាំងនៃស្នងការនគរបាលខេត្តបន្ទាយមានជ័យសម្រាប់បំពេញកិច្ចការពារសន្តិសុខជូនប្រជាពលរដ្ឋនិងបង្ក្រាបបទល្មើសនានាតាមរយៈនីវដំស្នៃសោអង្គាអគ្គស្នងការនគរបាលជាតិ នឹងជាតំណាងដល់ពួកពួរនាយឧត្តមស្នងសាវឿនអគ្គស្នងការនគរបាលជាតិនាយឧត្តមស្នងសូសង្គាអគ្គស្នងការរងនគរបាលជាតិបានមានប្រសាសន៍ដោយធ្វើការកោតសរសើរនិងវាតម្លៃចំពោះស្នងការនគរបាលខេត្តបន្ទាយមានជ័យក្រោមការដឹកនាំរបស់លោកអាត់ខែមស្នងការនគរបាលខេត្តដែលទើបតែឡើងឋានន្តរស័ក្តិផ្កាយ 2បានខិតខំប្រឹងប្រែងដឹកនាំកម្លាំងនគរបាលទាំងអស់ឲ្យមានសណ្ដាប់ធ្នាប់ល្អសម្រាប់អំពើអាស្អាតការគោរពវិន័យបានល្អ រហូតទទួលបានការកោតសរសើរពីអគ្គស្នងការនគរបាលជាតិលោកនីរដំស្នៃបន្តថាជាមួយនឹងលទ្ធផលដល់ប្រសាសន៍នេះអគ្គស្នងការនគរបាលជាតិបានសម្រេចប្រគល់រជនប្រដេញប្រភេទកម្រីចំនួន3គ្រឿងនិងរជនប្រភេទប្រដេញប្រភេទ2បាំងចំនួន1គ្រឿងដល់ស្នងការនគរបាលខេត្តបន្ទាយមានជ័យដើម្បីបន្តបំពេញភារកិច្ចឲ្យកាន់តែល្អប្រសើរជាងនេះទៀតជាមួយគ្នាលោក ឧត្តមស្នេហ៍តូអាក់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថ្លែងអំណរគុណចំពោះនាយឧត្តមស្នេហ៍សាវឿនអគ្គស្នងការនគរបាលជាតិដែលតែងតែគិតគូរដល់កងកម្លាំងនគរបាលថ្នាក់ក្រោមហើយបន្ទាប់ពីទទួលបានរជនពីអគ្គស្នងការនគរបាលជាតិលោកថាលោកនឹងខិតខំប្រឹងប្រែងបន្តដឹកនាំកម្លាំងការពារថែរក្សាសន្តិសុខស្ថានភាពដើម្បីឲ្យប្រជាពលរដ្ឋមានភាពកក់ក្តៅនៅក្នុងការរស់នៅនិងមានទំនុកចិត្តកាន់តែខ្លាំងមកលើកម្លាំង